ពើហង្សាក្នុងគ្រួសារប្តីដាល់ប្រពន្ធប៉ោងមុខដែលចោទថាវាយកូនឌឺអើបរោះជាប្តីមួយអ្នកเติมនឹងត្រឡប់មកពីផាក់ស៊ីស្រវឹងធ្លាក់ភ្នែកលុះមកដល់ផ្ទះឃើញប្រពន្ធកំពុងវាយកូនស្រាប់តែចោទថាប្រពន្ធវាយកូនបំណងឌឺដងដាក់ខ្លួនជាប្តីក៏ឆៃឈួលកំហឹងស្ទុះទៅដាល់ប្រពន្ធទាំងកំរោលបណ្ដាលឲ្យឃីវភ្នែកនិងប៉ោងមុខមួយចំហៀង រងរបួសយ៉ាងដំណំទីបំផុតក៏ត្រូវសមាជិកចោតខត់ខ្លួនបរោះចិបដីកំណាចនោមយកទៅចាត់ការទៅតាមផ្លូវច្បាប់ព្រៀងព្រៀងតែម្ដងហើយករណីអង្គើហ ংস ាក្នុងក្រូសាបដីដាល់ប្រពន្ធប៉ោងមុខនេះបានកើតឡើងកាលពីវេលាម៉ោង4:00រសៀលថ្ងៃទី21ខែមីនាឆ្នាំ2022នៅចំណុចថ្មបីដុំស្ថិតនៅក្នុងភូមិអូតៅសង្កាត់រលៀបក្រុងពោធិ៍សាត់ រដ្ឋមន្ត្រីមកដល់វេលាម៉ោង9:30នាទីព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2022ទើបសមាជិកបានចោទខុតខ្លួនជនសង្ស័យវិជ្ជប្ដីនំយកមកសាកសួរអាចុនបង្កហេតុវិជ្ជប្ដីដែលដាល់ប្រពន្ធប៉ောင်းមុខនិងត្រូវសមាជិកចាប់ខុតខ្លួននោះមានឈ្មោះជាមក្រាភេទប្រុសអាយុ30ឆ្នាំដែលមានមុខរបរជាកសិករ ចំណែកអាស្រ័យជនរកគ្រោះជាប្រពន្ធមានឈ្មោះនៅយាបភេទស្រីអាយុ37ឆ្នាំដែលមានមុខរបរជាកសិករដូចគ្នាហើយប្តីប្រពន្ធទាំងពីរមានទីលំនៅក្នុងភូមិកើតហាត់ខាងលើហើយតាមប្របាការបស់អធិការរដ្ឋានគរបាលក្រុងពោធិ៍សាត់បានលើកថាករណីហឹង្សាខាងលើនេះបង្កឡើងដោយបរោះជាប្តីដែលមានឈ្មោះជាមេក្រាបានវាយមកលើប្រពន្ធដែលមានឈ្មោះនៅយាបបណ្ដាលឲ្យរងរបួសធ្ងន់ ដើមមូលហេតុដោយសារខឹងប្រពន្ធវីកូនឌឺដងឲ្យខ្លួនជាប្តីហើយបើតាមរបាយការណ៍ខាងលើបានបញ្ជាក់ថាមុនពេលកាត់ជួនបង្កោជាប្តីបានចេញទៅផឹកស្រារហូតដល់ស្រវឹងជោកទើបត្រឡប់មកដល់ផ្ទះវិញលុះពេលមកដល់ផ្ទះគបជួនឃើញប្រពន្ធរបស់ខ្លួនកំពុងតែវាយប្រដាល់កូនស្រាប់តែបរាស់ជាប្តីកំពុងតែស្រវឹងស្រាងស្រាងបែជាបែកកំណត់គឺជាថាប្រពន្ធវីកូនឌឺដងឲ្យខ្លួនជាប្តី ទើបបានជាផ្ទុះគំហឹងស្ទុះទៅដាល់ប្រពន្ធចោមផ្ទៃមុខនិងចោមភ្នែកទាំងសងខាងជាច្រានដៃបណ្ដាលឲ្យហើមមុខមួយជំហៀងនិងគៀវភ្នែករងរបួសយ៉ាងធ្ងន់តាមដងទើបធ្វើឲ្យប្រពន្ធទ្រមលែងបានក៏បណ្ដឹងស្មាតិកិច្ចឲ្យជួយអន្តរាគមន៍ភ្លាមៗតែម្ដងហើយបន្ទាប់ពីទទួលបានព័ត៌មានខាងលើនៅវេលាម៉ោង9:30នាទីព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2022 សមាជិកបានចោទធ្វើការខ র্ত ខ្លួនជន់សង្ស័យដល់ផ្ទះរួចបញ្ជូនទៅកាន់អធិការរដ្ឋាណកាលក្រុងពោធិ៍សាត់ដើម្បីធ្វើការសះស្កោហើយនៅចំំពោះមុខសមាជិកជួនមង្កោហើយជាប្ដីបានឆ្លើយសារភាពថាខ្លួនពិតជាបានប្រព្រឹត្តអំពើហិង្សាដាក់ប្រពន្ធមែនមូលហេតុដោយសារតែខ្លួនស្រវឹងខ្លាំងពេកលុះឃើញប្រពន្ធវីកូនស្មានថាប្រពន្ធចង់ដឺដងឲ្យខ្លួនជាប្ដីទើបទុបកំហឹងមិនជាប់ស្ទុះទៅវាយប្រពន្ធតែម្ដង ហើយជួនសង្ស័យត្រូវសមាជិករៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់តឡាកាដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់